ឃើញរូបភាពនេះបងប្អូនហើយ viral ខ្លាំងមែនតើ viral មែនតើ viral ណាវីដេនារីមកឆ្ងាញ់មកបងប្អូនថាតែ viral ឡើងហើយហើយរូបភាពមួយសន្លឹកនេះសួស្តីឆ្នាំថ្មីរូបដែរ AI មិនពិតប៉ុន្តែបង្កប់អត្ថន័យនិងខ្លឹមសារខ្មែរជួយខ្មែរហើយគួរតែបងប្អូនងាកមកគ្រប់គ្រងរបស់យើងវិញហើយរបស់គេដែលគេទស្សទាយយើងគេទស្សទាយយើងបានមកឆាវបានមួយផ្លែហ្នឹងបងប្អូនបំភ្លេចចោលថាតែគេពាក្យថាទស្សទាយយើងអញ្ចឹងណាគេថាយើងបានមកឆាវបានតែមួយផ្លែអញ្ចឹងណាយើងងាកមកមើលរបស់យើងវិញដែរណាកុំទៅខ្វល់គេនិយាយសំខាន់យើងត្រូវគ្រប់គ្រងរបស់យើងនេះណាកូនខ្មែរគឺធ្វើបានហើយនេះសមិទ្ធផលពិតពិតណានិយាយរួមទៅគេហៅថាយើងងាកមកដែលរបស់របរដែលយើងប្រើអង្ការពីមុនណារបស់គេឥឡូវយើងងាកមកប្រើរបស់យើងវិញហ្នឹង viral ឡើងហើយរាល់ថ្ងៃនេះបងប្អូនខ្ញុំជឿថា viral ហ្មងអញ្ចឹងបងប្អូនរីករាយទាំងអស់គ្នាបងប្អូនរីករាយទាំងអស់គ្នាហ្នឹងខ្មែរជួយខ្មែរខ្ញុំគិតអញ្ចឹងគឺល្អមែនទែនហើយខ្ញុំមានតែពាក្យអរគុណជូនពរពុកម៉ែបងប្អូនតាមបណ្ដាញសង្គមជួបតែសំណាងល្អសួស្តីឆ្នាំថ្មី2026ជួបតែសំណាងល្អគ្រប់គ្រប់គ្នា។